Thank you.
Vâng, thì xong qua xong thì nói chung nhà hai là តោះពីលៀងម៉ូតូរួចរាល់ហើយបដូរវិញខ្លួនរួចរាល់ហើយឥឡូវខ្ញុំមកពីរនាក់ប្រពន្ធនេះអង្គុយនៅមាត់ទន្លេនេះបាទគឺអង្គុយរងចាំទទួលកូនចេញពីសាលាហើយកូនយុគគាត់រៀនគួរពុកម៉ែបងប្អូនបាទគាត់រៀនគួរនៅពេលល្ងាចណាដល់ម៉ោង6កន្លះយប់បងគាត់ចេញពីរៀនគួរបាទខ្ញុំទៅយកគាត់អញ្ចឹងណាបាទហើយនេះគ្រាន់តែវីដេអូនេះគឺมันមានអ្វីពិសេសទេពុកម៉ែបងប្អូនគ្រាន់តែខ្ញុំចង់បង្ហាញពីសកម្មភាពប្រចាំថ្ងៃបាទពីសកម្មភាពប្រចាំថ្ងៃរបស់ខ្ញុំតើតើក្នុងមួយថ្ងៃនេះគឺខ្ញុំទៅណាខ្លះខ្ញុំទៅធ្វើឲ្យខ្លះចឹងណាបាទហើយនេះជាកិច្ចការប្រចាំថ្ងៃរបស់ខ្ញុំបាទដោយមួយរយៈនេះគឺអត់បានទៅខេត្តឆ្ងាយឆ្ងាយក៏ដូចជាអត់ទាន់បានទៅជួយទៅដល់អ៊ំពូមីងដែលគាត់មានជីវភាពខ្សត់ខ្សោយនៅតាមទីរួមខេត្តឬក៏តាមជនបទផ្សេងផ្សេងទេដោយសារទី1គឺរដូវបិណ្ឌភ្ជុំបាទទី2គឺខ្ញុំនៅដល់ឡែកហើយបងតាក់គាត់ទៅស្រុកគាត់ចឹងឆ្ងាយពីគ្នាមិនអាចទៅជាមួយគ្នាបានហើយឥឡូវនេះគឺបានបញ្ចប់នៅពិធីបុណ្យជុំបិណ្ឌហើយហើយខ្ញុំត្រូវចេញដំណើរទៅខាងខេត្តបាត់ដំបងស្រុកមោងឫស្សីបាទដើម្បីទៅស្វែងរកបងស្រីលោកអ៊ំផាត់វវផាត់បាទដើម្បីគាត់បែកគ្នារយៈពេល40ឆ្នាំជាងមកហើយហើយគាត់បានពឹងពាក់ខ្ញុំពីអ្នកបងតាក់ដើម្បីឲ្យទៅខេត្តបាត់ដំបងទៅរកបងស្រីរបស់គាត់បាទអញ្ចឹងឃើញថាស្អែកឬក៏ខានស្អែកនេះខ្ញុំត្រូវនឹងចេញដំណើរទៅហើយបាទទៅខាងបាត់ដំបងនៅខាងមោងឫស្សីដើម្បីទៅរកបងស្រីលោកអ៊ំវរផាត់បាទហើយមិនទាន់ដឹងថាទៅហ្នឹងគឺទៅរកឃើញឬមិនឃើញដល់ឡើយទេដោយសារគាត់លោកអ៊ំក៏គាត់បានផ្លិចភូមិផ្លិចស្រុកបាត់ទៅហើយគឺគាត់ស្គាល់តែឈ្មោះហើយគាត់ចំណាំតែផ្ទះថាតែបងស្រីគាត់ហ្នឹងគឺមានដើមខ្នោតពីរដើមនៅចិត្តអូបាទនៅខាងលិចផ្សារមោងឫស្សីតែគាត់មានតម្រុយតែប៉ុណ្្នឹងទេហើយមិនដឹងថាខ្ញុំបាននេះទៅរកឃើញឬក៏មិនឃើញទេបាទអញ្ចឹងបើមិនស្អែកឬក៏ខានស្អែកនេះខ្ញុំនឹងធ្វើដំណើរទៅហើយបាទអញ្ចឹងឪពុកម៉ែបងប្អូនសូមអញ្ជើញរងចាំមកទស្សនាទាំងអស់គ្នាពីសកម្មភាពនិងដំណើរខ្ញុំទៅខេត្តបាត់ដំបងជាមួយនឹងបងតាក់បន្តទៀតបាទអញ្ចឹងវីដេអូនេះខ្ញុំសូមមកបញ្ចប់ត្រឹមប៉ុណ្្នេះបាទហើយក៏សូមគោរពអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលតែងតែគាំទ្រខ្ញុំបាទពុវុទ្ធពុតាក់បាទនឹងបងម៉ៃកូខ្ញុំសូមគោរពអរគុណនិងជូនពរទៅកាន់ពុកម៉ែបងប្អូនទាំងអស់សូមជួបតែសុខភាពមង្គលក្នុងក្រុមគ្រួសារជាពិសេសសុខភាពល្អអាយុយឺនយូរបាទហើយចុងក្រោយនេះខ្ញុំបាទពុវុទ្ធសូមអរគុណនឹងសូមគោរពលាបាទហើយជួបគ្នានៅវីដេអូក្រោយមួយទៀតបាទអញ្ចឹងអរគុណច្រើនបាទជម្រាបលាបាទសូមពុកម៉ែបងប្អូនជួយចុច Subscribe ខ្ញុំអ្នកមួយផងនិងចុចរូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីៗអំពី Channel របស់ខ្ញុំបន្តទៀតពុកម៉ែបងប្អូនបាទ